ពូជរបស់ខ្ញុំអាមួយក្បាលនេះវាឈឺហើយនៅក្នុងស្រះអញ្ចឹងប្រភេទសត្វកធាយនៅពេលដែលវាឈឺវាមានអាការៈខុសពីអាកធាយអត់ឈឺបាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទជាពិសេសបងប្អូនយើងដែលអ្នកចិញ្ចឹមកន្ធាយថ្ងៃនេះខ្ញុំបានធ្វើវីដេអូតូចនេះមួយដើម្បីផ្ញើទៅកាន់បងប្អូនយើងដែលអ្នកចិញ្ចឹមកន្ធាយមុខទៅជួបហើយសម្រាប់បងប្អូនដែលអ្នកចិញ្ចឹមកន្ធាយនេះបងប្អូនគឺជាកន្ធាយមេពូជរបស់ខ្ញុំហើយថ្ងៃនេះខ្ញុំយកវាមកព្យាបាលដោយសារវាមានដំបៅអញ្ចឹងកន្ធាយមេពូជរបស់ខ្ញុំអាមួយក្បាលនេះវាឈឺហើយនៅក្នុងស្រះអញ្ចឹងប្រភេទសត្វកន្ធាយនៅពេលដែលវាឈឺវាមានអាការៈខុសពីអាកន្ធាយអត់ឈឺបាទអាការៈវានោះគឺវាបង្ហាញមកឲ្យយើងដឹងឲ្យយើងចាប់វាបានដោយវារៀងដែតវាអត់សូវលិចខ្លួនក្នុងទឹកទេអញ្ចឹងមានន័យថាបញ្ជាក់ថាកន្ធាយហ្នឹងវាឈឺហើយបងប្អូនបាទកន្ធាយឈឺកន្ធាយមានដំបៅអញ្ចឹងខ្ញុំក៏បានចាប់វាមកហើយយើងមកដាក់ថ្នាំសម្រាប់ថ្នាំព្យាបាលដំបៅកន្ធាយដោយបងប្អូនឃើញអញ្ចឹងបងប្អូនចាប់មកបងប្អូនឆ្កើវាមិញខ្ញុំឆ្កើខ្ញុំភ្លេចថតឲ្យបងប្អូនមើលហើយក៏ដល់ទៅពេលឆ្កើហើយអញ្ចឹងបាននឹកឃើញអញ្ចឹងក៏ឆ្លៀតថតអញ្ចឹងអាការៈដែលបណ្ដាលឲ្យវាដំបៅនោះគឺអាចបណ្ដាលមកពីទឹកបាទអាចមកពីទឹកយើងដែលមិនសូវល្អមិនបានដាក់ថ្នាំទៀងទាត់ហ្នឹងហើយមួយរយៈនេះខ្ញុំរវល់អញ្ចឹងបានដាក់ថ្នាំទឹកហ្នឹងក៏គេមានបញ្ហាអញ្ចឹងយើងអាចយកវាមកឆ្កើចេញអញ្ចឹងមកដូចខ្ញុំកន្លែងណាដំបៅបងប្អូនឆ្កើចេញអញ្ចឹងមកបាទហើយបញ្ជាក់ណាបើសិនជាយើងអត់ព្យាបាលដល់ពេលដែលវាដំបៅអញ្ចេះយើងអត់ព្យាបាលកធានហ្នឹងអាចមានបញ្ហាអាចឈានទៅដល់ងាប់បាទឈានទៅដល់ងាប់អញ្ចឹងយើងស្ដាយបងប្អូនកធាយធំប៉ុណ្ណេះវាចូល2គីឡូជាងអីដឹងបាទនេះកធាយមេណាបងប្អូនហើយចាំមើលបាតពោះវានេះវាមានដំបៅអញ្ចឹងនេះមានដំបៅអញ្ចឹងយើងយកឈើយកអីស្រួចៗមកឆ្កឹះវាមកហើយយើងយកថ្នាំយើងប្រភេទថ្នាំផ្សះថ្នាំរបស់មនុស្សយើងហ្នឹងក៏បានដែរបងប្អូនថ្នាំផ្សះប្រភេទអាម៉ុកក៏បានហើយថ្នាំក្រហមនោះបើមានថ្នាំក្រហមទៀតកាន់តែល្អចូលបងប្អូនចាំតិចខ្ញុំហែកថ្នាំសិនបាទឥឡូវហែកថ្នាំបានហើយមិនគេផ្ងាខ្លួនគេឥឡូវយើងចាក់ពីលើចឹងមកបងបាទបើសិនជាមានតេត្រាជាមួយអាម៉ុកយើងដាក់លាយគ្នាក៏បានអូភ្លេចប្រាប់បងប្អូនមួយទៀតមុនយើងដាក់អញ្ចេះគឺយើងស្កើវាហើយយើងលាងទឹកអំបិលវាមួយសាទៅបងប្អូនបាទយើងលាងទឹកអំបិលវាមួយសាទៅណាហ្នឹងហើយក៏យើងយកមកដាក់អាម៉ុកចឹងទៅនេះដាក់ចឹងបិទចឹងទៅបាទហើយយើងទុកវានៅលើគោកសិនយើងមានកន្លែងណាដែលទុកមួយខ្ញុំទុកក្នុងឡាំងបាទទុកក្នុងឡាំងចឹងទៅឲ្យវាស្ងួតខ្លួនបន្តិចអាចចូលកន្លះម៉ោងអីទៅហ្នឹងហើយចូលកន្លះម៉ោងអីទៅសំយើងតម្លាក់ចូលអាងឬក៏ចូលស្រះរបស់យើងវិញតែយល់ល្អបងប្អូនព្យាបាលវាសិនហ្នឹងឲ្យវាសះចាំតម្លាក់ចូលចូលស្រះវិញបាទយើងដាក់ថ្នាំវាចឹងទៅបើសិនជាបងប្អូនមានថ្នាំក្រហមយើងប្រើថ្នាំក្រហមដែរយើងលាយជាមួយគ្នាមកប្រភេទថ្នាំសះដាក់មកអត់បញ្ហាអីទេបាទចាក់ចូលពេញហ្នឹងមកនេះសម្រាប់មេពូជបាទមិញដាក់មិញសម្ោចខាងជើងតាមអត់វាអុបនេះធំអញ្ចឹងស្ដាយវាបើមានបញ្ហាស្ដាយវាយើងធ្វើចឹងមកបាទហ្នឹងហើយរួចរាល់ហើយយើងក៏ទុកវានៅក្នុងឡាំងទៅលឹបនេះបងប្អូនប៉ុណ្ណឹងទៅបាទប៉ុណ្ណឹងទៅហើយទុកឲ្យវាស្ងួតខ្លួនទៅសូមយើងតម្លាក់ចូលអាងវាសិនយើងព្យាបាលវាសិនណាព្រោះកុំតន់តម្លាក់ចូលស្រះអូខេអញ្ចឹងចែកម្លែកបងប្អូនតែប៉ុណ្ណឹងមានអីជាចង្អុលអាចសាកសួរតាមឆាតក៏បានអរគុណខ្ញុំតនេះខ្ញុំឆ្លើយ